តោះតោះតោះអឺម៉ួយគាត់មកជួយទិញបាទនេះម៉ួយអត់ឲ្យឃើញមុខទេអត់អីទេអត់ឲ្យឃើញមុខទេហ្នឹងម៉ួយគាត់គាត់បាញ់លុយហើយហ៎បាទគាត់បាញ់លុយហើយហើយអញ្ចឹងអានេះគឺ monitor XG 32 W XG 32 WCS តម្លៃគឺ290ដុល្លារអានេះគឺ color វាច្បាស់សាហាវហ្នឹងហើយ color វាគឺច្បាស់ខ្លាំងយកតែមែនតែនតែម្ដង color ដិតណានេះប្រភេទពួក color ដិតហ្នឹងហើយអានេះ32 inch 2K កោង180 Hz 32 inch 2K កោង180 Hz ប្រភេទ color ក្រហមដិតបាទក្រហមដិតណានេះ32 inch 2K កោង180 Hz ហើយអានេះគឺយើងអាចសាកថ្មបដាអឹងសាកថ្មទូរស័ព្ទយើងយ៉ាបាទអាចសាកថ្មទូរស័ព្ទហើយមាន HDR ទៀតបាទមាន HDR 400ទៀតខ្ញុំប្រើអាហ្នឹងប្រើរាល់ថ្ងៃបាទប្រើ2គ្រឿងហ៎ខ្ញុំប្រើដល់2គ្រឿងបាទហ្នឹងហើយ 1500 អ1500 អហ្នឹងបានន័យថាកោងល្មមបាទកោងល្មមមិនកោងខ្លាំងទេ1500 អបាទហ្នឹងហើយនេះអឺ32 inch 2K 180 Hz response time ត្រឹមតែ1 ms ទេហើយយើងអាចសាកថ្មទូរស័ព្ទបានទៀតបាទសាកថ្មទូរស័ព្ទបានទៀតហើយមាន HDR DCI P3 support ទៀតយើងសាក Type C ហ៎បាទឧទាហរណ៍ថាទូរស័ព្ទយើង iPhone ឬក៏ Android អញ្ចឹងណានេះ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 យើងយើងដោតដោតដោតខ្សែ Type C មកហើយតចេញមកក្រោម monitor មកយើងសាកថ្មទូរស័ព្ទយើងបានទៀតណាកន្លែងហ្នឹងណាវាពិសេសកន្លែងហ្នឹងបាទពិសេសកន្លែងហ្នឹងណាអានេះខ្ញុំបើកសាកឲ្យគាត់ទៅហើយដោយសារបើមានបញ្ហាខ្ញុំដូរឲ្យមួយទៀតអញ្ចឹងណាហើយធានារយៈពេល3ឆ្នាំខូចដូរថ្មី បាទធានារយៈពេល3ឆ្នាំខូចដូរថ្មីអញ្ចឹងបើម៉ួយត្រូវការទិញ monitor ហ្នឹង XG 32 WCS តម្លៃ290ដុល្លារហ្នឹងម៉ួយគ្រាន់តែ print screen មកបាទ print screen មកហើយឬ copy link មក chat ចូល Telegram 017 21 17 17មកខ្ញុំរៀបចំឲ្យតែម្ដងបាទទាំងនៅខេត្តទាំងនៅភ្នំពេញអីហ្នឹងបាទនេះហើយមាន type DP មួយបាទ DP DP ដាក់60 RG ទៀតណាបាទ DP ដាក់សរុប RG ទៀតណាបាទនេះ DP កប់ហ្នឹងហើយអញ្ចឹងមកត្រូវការទិញតាក់តងបានបាទ290ដុល្លារសុខភាពល្អសំណាងល្អ។